លោកស្រីអ្នកនាងកញ្ញាទូទាំងនិកជនជាទីគោរព នៅក្នុងកម្មវិធីផ្សព្វផ្សាយក្រមនីតិវិធីព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជា នៅក្នុងថ្ងៃនេះ យើងខ្ញុំសូមលើកយកប្រធានបទមួយស្ដីអំពីអយ្យការមកជម្រាបជូន។ តើអយ្យការមានរចនាសម្ព័ន្ធយ៉ាងដូចម្ដេច ហើយមានតួនាទីយ៉ាងដូចម្ដេចខ្លះ នៅក្នុងដំណើរការកាត់ក្តី ដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះ? ចា នៅក្នុងថ្ងៃនេះ កម្មវិធីយើងបានអញ្ជើញអាយដាមទាំង3រូបមកបកស្រាយនៅប្រធានបទរបស់យើង ហើយលោកអ្នកនាងក៏ប្រហែលជាបានស្គាល់ហើយ អាយដាមរបស់យើង ដែលអាយដាមបានចូលរួមបកស្រាយកាលពីកម្មវិធីលើកមុន នៅក្នុងនោះមានអាយដាមភៅសំភី ជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវនិងអភិវឌ្ឍលើវិស័យយុត្តិធម៌នៃក្រសួងយុត្តិធម៌ និងអាយដាមដែលជាអនុរដ្ឋលេខាធិការនៃក្រសួងយុត្តិធម៌ពីររូបទៀត គឺអាយដាមប៊ុនហុន ចា និងអាយដាមកើតរិទ្ធ ចា ជំរាបសួរ ហើយសូមថ្លែងអំណរគុណចំពោះវត្តមានរបស់អាយដាមជាថ្មីនៅក្នុងកម្មវិធីរបស់យើង។ ចាំមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាលម្អិតទៅលើប្រធានបទរបស់យើង នាងខ្ញុំសូមអញ្ជើញអាយដាមភៅសំភី ចា ជំរាបជូនទូទស្សនិកជនឲ្យបានជ្រាបអំពីដោយសង្ខេបអំពីរចនាសម្ព័ន្ធរបស់អាយកា ហើយនិងទំនាក់ទំនងរបស់ស្ថាប័ននេះ ចា សូមអញ្ជើញ។ សូមថ្លែងអំណរគុណបាទលោកស្រីពិធីការនី។ អឺដូចបានលោកស្រីបានលើកមាញ់មិញ គឺស្ថាប័នអាយកាគឺមានតួនាទីសំខាន់ណាស់នៅក្នុងរឿងក្តីព្រហ្មទណ្ឌ ហើយតាមរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើង គាត់ជាម្ចាស់បណ្ដឹងអាជ្ញា មានតែអង្គការអាយកាទេដែលមានសិទ្ធិធ្វើបណ្ដឹងអាជ្ញា។ ហើយស្ថាប័នអាយកានេះ គឺយើងយល់ហើយគឺសំដៅស្ថាប័ន ហើយចំណែកអ្នកដែលធ្វើការនៅក្នុងស្ថាប័ននេះ មន្ត្រីដែលធ្វើការនៅក្នុងស្ថាប័ននេះ គឺយើងចែកទៅតាមថ្នាក់ដែលបានអមសាលាជំរះក្តីនីមួយៗ នៅគ្រប់គេថាសាលាជំរះក្តីនីមួយៗ មានស្ថាប័នអាយកាមួយនៅអមសាលាជំរះក្តីនឹង ហើយដែលមានគោលដៅជាសំខាន់ គឺក្នុងដំណើរការរឿងក្តីព្រហ្មទណ្ឌ ចោតប្រកាន់ជាបទព្រហ្មទណ្ឌ និងស្នើសុំឲ្យតុលាការអនុវត្តនៅទោសព្រហ្មទណ្ឌទៅលើជនល្មើស។ តំណាងគេហៅថាស្ថាប័នអាយកានៅអមតុលាការកំពូល ហៅថាមហាអាយកាអមតុលាការកំពូល ហើយមហាអាយកាអមតុលាការកំពូលនេះ គឺដឹកនាំដោយអគ្គព្រះរាជអាជ្ញាអមតុលាការកំពូល និងមានអគ្គព្រះអាជ្ញារងអមតុលាការកំពូលមួយចំនួនជាជំនួយការ និងមានព្រះអាជ្ញា ព្រមទាំងក្របខ័ណ្ឌនៃការប្រព្រឹត្តទៅផ្នែករដ្ឋបាល មានក្រឡាបញ្ជីខាងមហាអាយកាអមតុលាការកំពូលជាជំនួយការ។ ហើយស្ថាប័នអាយកានៅអមសាលាត គឺហៅថាមហាអាយកាអមសាលាត ដែលដឹកនាំដោយអគ្គព្រះអាជ្ញាអមសាលាត និងមានអគ្គព្រះអាជ្ញារងមួយចំនួន និងព្រះរាជអាជ្ញាមួយចំនួន ព្រមទាំងមន្ត្រីគេហៅថាផ្នែករដ្ឋបាលនិងលេខាធិការដ្ឋាន និយាយជាទូទៅគឺក្រឡាបញ្ជី។ នៅអមសាលាដំបង គឺហៅថាអាយកាអមសាលាដំបង ដែលដឹកនាំដោយព្រះរាជអាជ្ញា និងមានព្រះអាជ្ញារងមួយចំនួនជាជំនួយ ហើយនឹងមន្ត្រីក្រឡាបញ្ជីមួយចំនួនតាមការចាំបាច់។ ដូច្នេះនេះជារចនាសម្ព័ន្ធនៃអង្គការចាត់តាំងរបស់អាយកា ហើយជាគោលការណ៍តាមច្បាប់ស្តីសេចក្តីព្រាងច្បាប់ស្តីពីលក្ខន្តិកៈនៃចក្រមនិងព្រះញ្ញា ដែលក្រសួងបានធ្វើហើយ ហើយបានបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រី ជាគោលការណ៍គឺព្រះរាជអាជ្ញាឬត្រូវបានចាត់តាំងឲ្យបម្រើនៅសាលាអមសាលាក្តីនីមួយៗនឹងសម្រាប់រយៈពេល3ឆ្នាំ ហើយអាចទៅរត់ទេផ្លាស់ទៅកន្លែងផ្សេងទៀតតាមការសម្រេចរបស់ឧត្តមក្រុមសារនៃអង្គចក្រម។ នេះជាគោលការណ៍។ ផ្នែកខាងចក្រមអាសនៈក៏ដូចគ្នាដែរ។ ហើយក្នុងទំនាក់ទំនងការងារ ជាពិសេសគោលការណ៍នៃការរចនាសម្ព័ន្ធនិងទំនាក់ទំនងការងាររបស់ចក្រមអយ្យការ ដែលយើងហៅជាភាសាសាមញ្ញហៅថាគេស្គាល់ថាជាចក្រមឈរនោះ គឺត្រូវគោរពនៅគោលការណ៍មួយចំនួនសំខាន់ ជាពិសេសគឺគោលការណ៍ទី1 គេហៅថាគោលការណ៍ឋានានុក្រម ឬគោលការណ៍ឯកភាពនៃអង្គការអយ្យការ មានន័យថាព្រះរាជអាជ្ញារងនៅអមសាលាដំបងមួយមួយ ធ្វើការក្រោមការទទួលខុសត្រូវនិងការណែនាំរបស់ព្រះអាជ្ញា ហើយព្រះអាជ្ញាបាទគឺមានសិទ្ធិណែនាំនិងបញ្ជាទៅដល់ព្រះអាជ្ញារងទាំងអស់។ ហើយនៅសាលាត អគ្គព្រះអាជ្ញាអមសាលាត គឺជាអំណាចគេហៅថាឋានានុក្រមទៅលើព្រះអាជ្ញាដែលធ្វើការនៅសាលាត។ ហើយក្រៅពីនេះទៀត នៅក្របខ័ណ្ឌនៃដំណើរការរឿងក្តីព្រហ្មទណ្ឌ គឺគេហៅថាត្រូវព្រះរាជអាជ្ញាទាំងអស់ត្រូវគោរពអធិបញ្ជារបស់គេហៅថាឋានានុក្រមរបស់ខ្លួន បានន័យថាព្រះអាជ្ញារងត្រូវគោរពបញ្ជារបស់ព្រះអាជ្ញា ព្រះញ្ញាត្រូវគ្រប់បញ្ជារបស់អគ្គព្រះញ្ញាអមសាលាតឬរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពដែលក្នុងករណីនេះរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពអាចធ្វើអធិបញ្ជាទៅដល់អគ្គព្រះញ្ញាអមសាលាតឬក៏ព្រះញ្ញាអមសាលាដំបងចំពោះបណ្ដឹងឬក៏បទល្មើសដែលខ្លួនបានដឹងហើយបង្ហាញបញ្ជាអំពីការតាសេចក្តីសន្និដ្ឋានដែលខ្លួនយល់ឃើញថាការគួរក្នុងគោលការណ៍នៃឋានានុក្រមនេះដែរគឺដោយខ្ញុំបានលើកមិញគឺព្រះរាជអាជ្ញាត្រូវគោរពនៅគេហៅថាគោលការណ៍ឋានានុក្រមអធិបញ្ជារបស់ថ្នាក់លើប៉ុន្តែនៅពេលសវនាការគឺព្រះរាជអាជ្ញាមានគេហៅថាសេរីភាពខាងយោបល់របស់ខ្លួនបានន័យថាបណ្ដឹងដោយផ្ទាល់មាត់នៅពេលសវនាការគាត់អាចធ្វើការសន្និដ្ឋានដោយផ្ទាល់មាត់តាមការដែលយល់ឃើញទៅតាមសម្បញ្ញៈរបស់ខ្លួនហើយបណ្ដឹងដោយផ្ទាល់មាត់នេះដែលហៅថាអាចផ្ទុយនឹងអធិបញ្ជារបស់ថ្នាក់លើมันអាចជាមូលដ្ឋានដើម្បីធ្វើការចោទប្រកាន់ខាងបទវិន័យរបស់គាត់ទេដែលយើងហៅថាគោលការណ៍ភាសាបារាំងមួយគេហៅថា La parole est libre, la plume est seule ដែលក្នុងប្រវត្តិសាស្ត្រនៃការរៀបចំអាយកាយើងតាំងពីសម័យសង្គមរាជនិយមជាភាសាខ្មែរគេហៅថាគោលការណ៍សម្រាប់ព្រះរាជអាជ្ញាបកាជាទាស័យសម្ដីដោយសេរីបានន័យថាក្នុងដីកាសន្និដ្ឋានចោទប្រកាន់របស់គាត់ត្រូវតែគោរពអធិបញ្ជារបស់ថ្នាក់លើបើរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឬក៏អគ្គព្រះញ្ញាអមសាលាតបញ្ជាឲ្យគាត់ចោទប្រកាន់អំពីបទល្មើសណាមួយគាត់ត្រូវតែចោទប្រកាន់ជាដាច់ខាតនៅក្នុងដីកាសន្និដ្ឋានរបស់គាត់ប៉ុន្តែនៅពេលសវនាការគាត់អាចបង្ហាញនៅសម្បញ្ញៈនៅការយោបល់របស់គាត់ដែលយល់ឃើញថាវាតាមការយល់ឃើញរបស់ខ្លួននេះជាគោលការណ៍សំខាន់មួយនៅក្នុងការរៀបចំអង្គការអាយកាដែលខុសពីចក្រមអាសនៈដែលលោកឯករាជ្យហើយគោលការណ៍ទី2គឺគោលការណ៍ថាភាពមិនអាចចែកដាច់គ្នានៃអង្គការអាយកាគោលការណ៍នេះក៏បានកំណត់ផងដែរនៅក្នុងក៏ដូចជានៅក្នុងសេចក្តីព្រាងច្បាប់ស្តីពីលក្ខន្តិកៈចៅក្រមនិងព្រះរាជអាជ្ញាបានន័យថានៅក្នុងការបំពេញមុខងាររបស់ខ្លួនព្រះរាជអាជ្ញាបានន័យថាយើងនិយាយជាសាមញ្ញចៅក្រមអាយកាអាចជំនួសគ្នាបានជានិច្ចបានន័យថាក្នុងរឿងក្តីមួយកំពុងសវនាការពីចាប់ដើមដំបូងព្រះរាជអាជ្ញាគាត់ចូលធ្វើការសន្និដ្ឋានបន្ទាប់មកគាត់អាចឲ្យព្រះរាជអាជ្ញារងបន្តគ្នាផ្លាស់ប្ដូរគ្នាជានិច្ចបាទនេះគឺជាគោលការណ៍ឯកភាពនៃអង្គការអាយកាហើយចេញពីគោលការណ៍ភាពអាចមិនចែកដាច់គ្នាហើយបានន័យថាចៅព្រះរាជអាជ្ញាគឺត្រូវទទួលខុសត្រូវរួមគ្នាព្រះរាជអាជ្ញានិងព្រះរាជអាជ្ញារងនៅអមសាលាក្តីទទួលខុសត្រូវរួមគ្នាបានន័យថាបើព្រះរាជអាជ្ញាធ្វើខុសព្រះរាជអាជ្ញារងធ្វើខុសគឺព្រះរាជអាជ្ញាដែលជាមេឋានានុក្រមនឹងត្រូវតែទទួលខុសត្រូវចំពោះឋានានុក្រមថ្នាក់លើរបស់គាត់ហើយមានគោលការណ៍មួយទៀតដែលជាគោលការណ៍សំខាន់តាក់ទងដល់ការរចនាសម្ព័ន្ធនិងអង្គការចាត់តាំងក៏ដូចជាទំនាក់ទំនងការងាររវាងស្ថាប័នអាយកាជាមួយនឹងខាងតុលាការដែលយើងហៅថាចក្រមអាសនៈគឺជាគោលការណ៍ដែលបានកំណត់ក្នុងច្បាប់យើងតែម្ដងគឺតុលាការមិនគេថាគ្មានអំណាចត្រួតពិនិត្យទៅលើចក្រមអាយកាទេចក្រមអាយកាគ្មានគេហៅថាមិនស្ថិតនៅចំណុះអំបោះតឡាការដែលខ្លួននៅអមទេសាលាជំរះក្តីនៅខ្លួនអមទេហើយផ្នែកខាងចក្រមអាសនៈនោះឬក៏ប្រធានតឡាការនោះក៏មិនអាចគេហៅថាធ្វើការស្ដីបន្ទោសទៅដល់ការចោទប្រកាន់ទៅដល់គេហៅថាសកម្មភាពការងាររបស់អាយកាបានទេតែនៅក្នុងករណីខ្លះដែលអាយកាគេថាធ្វើខុសដែលមើលទៅឃើញថាធ្ងន់ធ្ងរចៅក្រមអាសនៈជាពិសេសប្រធានតឡាការនឹងអាចគេថាធ្វើការរាយការណ៍ទៅថ្នាក់លើប៉ុន្តែអាចធ្វើការស្ដីបន្ទោសផ្ទាល់បានទេបាទនេះជាគោលការណ៍សំខាន់និងរចនាសម្ព័ន្ធរបស់អង្គការអាយកាបាទខ្ញុំសូមអនុញ្ញាតបន្ថែមជូននៅអំណាចក្នុងការធ្វើអធិបញ្ជានេះរដ្ឋមន្ត្រីក្រសួងធម៌អាចធ្វើអំណាចអធិបញ្ជាទៅលើបញ្ហាគ្រប់ទាំងអស់ប៉ុន្តែមានចំណុចមួយនោះគឺក្រមនេះហាមក្នុងមាត្រា29គឺបានហាមចំណុចមួយថារដ្ឋមន្ត្រីក្រសួងធម៌គាត់អាចធ្វើអធិបញ្ជាឲ្យចោទប្រកាន់នៅពេលគាត់ដឹងបទល្មើសគាត់អាចធ្វើអធិបញ្ជាឲ្យចោទប្រកាន់ជនណាម្នាក់បានទោះបីព្រះរាជអាជ្ញាគាត់អត់ចោទប្រកាន់គាត់ត្រូវធ្វើតាមប៉ុន្តែរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពក្តីអគ្គព្រះរាជអាជ្ញាអមសាលាតោក្តីมันអាចប្រើប្រាស់អំណាចអធិបញ្ជានេះបញ្ជាទៅឲ្យព្រះរាជអាជ្ញាធ្វើការតម្កល់រឿងទុកអតីតកាលបានទេអញ្ចឹងក្រមនេះបានការពារដាក់របាំងមួយការពារថាបញ្ជាបានប៉ុន្តែរឿងតម្កល់រឿងបញ្ជាឲ្យតម្កល់រឿងទុកចិត្តការអត់បានទេបាទនេះគឺជាចំណុចខ្ញុំចង់បញ្ជាក់ជូនបាទចាសសូមថ្លែងអំណរគុណតាមរយៈការបកស្រាយរបស់ឯកឧត្តមលោកអ្នកប្រហែលជាជ្រាបហើយអំពី សម្ព័ន្ធរបស់អយ្យការយើងហើយជាពិសេសទៅទៀតនោះគឺទំនាក់ទំនងនៅក្នុងការងារចាហើយលោកអ្នកនាងក៏ប្រហែលជាជ្រាបហើយដែរថាក្រមនីតិវិធីព្រហ្មទណ្ឌថ្មីរបស់ព្រះរាជាណាចក្រកម្ពុជាយើងនឹងទើបតែអនុម័តកាលពីជាងពាក់កណ្ដាលឆ្នាំ2007កន្លងទៅថ្មីៗនេះទេចាហើយតកតងទៅនឹងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីនេះនាងខ្ញុំសូមជម្រាបសួរឯកឧត្តមប៊ុនហុនថាតើស្ថាប័នអយ្យការនឹងមានបេសកកម្មសំខាន់យ៉ាងណាខ្លះនៅក្នុងដំណើរការកាត់ក្តីចាបាទសូមអរគុណនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីនេះគឺបានចែងបញ្ជាក់ច្បាស់អំពីតួនាទីរបស់ស្ថាប័នអយ្យការដូច្នេះនៅក្នុងការដែលចែងបញ្ជាក់ពីតួនាទីនេះគឺយើងផ្អែកទៅតាមមាត្រា131នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាយើងឃើញថាមានចែងនៅមាត្រា4នៃក្រមនីតិវិធីនេះនិងមានចែងនៅក្នុងមាត្រាពី27ដល់មាត្រា50បាទពីមាត្រា27មាត្រា50នេះគឺបាននិយាយយ៉ាងលម្អិតអំពីការងាររបស់ស្ថាប័នអយ្យការតែម្ដងចឹងនៅក្នុងមាត្រា27គឺថាបានចែងថាតើស្ថាប័នអយ្យការនេះមានតួនាទីសំខាន់យ៉ាងណាខ្ញុំសូមអនុញ្ញាតជម្រាបនៅមាត្រា27ទាំងស្រុងមាត្រា27គេបានចែងថាអង្គការអយ្យការធ្វើការចោទប្រកាន់ពីបទល្មើសព្រហ្មទណ្ឌនិងសន្និដ្ឋានឲ្យតុលាការអនុវត្តច្បាប់អង្គការអយ្យការធានារ៉ាប់រងការអនុវត្តសេចក្តីសម្រេចខាងបទព្រហ្មទណ្ឌព្រមទាំងធានាយកចិត្តទុកដាក់លើការផ្សព្វផ្សាយដីកាបង្គាប់ឲ្យចាប់ខ្លួនក្នុងការបំពេញភារកិច្ចរបស់ខ្លួនចៅក្រមអយ្យការមានសិទ្ធិកែនកម្លាំងសាធារណៈដោយផ្ទាល់ជាជំនួយបាទនេះគឺថានៅក្នុងមាត្រា27នេះចែងបញ្ជាក់អំពីតួនាទីសំខាន់របស់ស្ថាប័នអយ្យការទាំងមូលគឺថាស្ថាប័នអយ្យការនេះគឺដោយឯកឧត្តមភៅសម្ភីបានបញ្ជាក់ជូនអញ្ចឹងគឺថាមានទាំងស្ថាប័នអយ្យការនៅសាលាអមសាលាដំបងស្ថាប័នអយ្យការនៅអមសាលាតូនិងស្ថាប័នអយ្យការនៅអមតុលាការកំពូលដែលកិច្ចការរបស់គាត់គឺថាមានលក្ខណៈខុសប្លែកគ្នាខ្លះៗនៅក្នុងកិច្ចការរបស់ស្ថាប័នទាំង3នឹងប៉ុន្តែតួនាទីសំខាន់ដែលចែងនៅក្នុងមាត្រា27គឺថាដូចគ្នាទេដោយសារស្ថាប័នអយ្យការជាស្ថាប័នមួយដែលតំណាងឲ្យសង្គមការពារប្រយោជន៍សង្គមប្រយោជន៍ទូទៅជាពិសេសគឺថាអយ្យការនេះជាអ្នកការពារនៅការអនុវត្តច្បាប់ប្រយោជន៍ច្បាប់តែម្ដងគឺថាយើងពិនិត្យនៅមាត្រា27យើងអាចបំបែកចេញថាការងារសំខាន់របស់គាត់ធ្វើអីខ្លះទី1គឺថាគាត់ជាអ្នកទទួលពាក្យបណ្ដឹងពីគ្រប់មជ្ឈដ្ឋានបាទគឺមានន័យថាកាលណាតែប្រជាពលរដ្ឋដាក់ពាក្យបណ្ដឹងមកគាត់ក្តីឬក៏មន្ត្រីនគរបាលយុត្តិធម៌ដាក់ពាក្យបណ្ដឹងមកគាត់ក្តីឬមន្ត្រីរាជការសាធារណៈផ្សេងទៀតដែលបានដឹងរឿងពីបទល្មើសណាមួយដាក់ពាក្យបណ្ដឹងមកគាត់ផ្ទាល់ក៏បានដែរបាទដោយដែលខ្ញុំបានជម្រាបជូនពីវគ្គមុនគឺថាការដាក់ពាក្យបណ្ដឹងនេះអាចឆ្លងតាមរយៈមន្ត្រីនគរបាលយុត្តិធម៌ឬក៏មកស្ថាប័នអយ្យការផ្ទាល់នឹងក៏បានដែរបាទចឹងនៅក្នុងពេលដែលគាត់បានទទួលពាក្យបណ្ដឹងគឺថាគាត់ធ្វើកិច្ចការនឹងថាតើគាត់ត្រូវធ្វើការចោទប្រកាន់មិនអាចធ្វើការចោទប្រកាន់នោះគឺថាគាត់ត្រូវពិនិត្យពាក្យបណ្ដឹងឲ្យបានហ្មត់ចត់ចំណុចទី2គឺគាត់ជាអ្នកធ្វើការដឹកនាំនិងសម្របសម្រួលកិច្ចការរបស់មន្ត្រីនគរបាលយុត្តិធម៌ឬភ្នាក់ងារនគរបាលយុត្តិធម៌ដែលស្ថិតនៅក្រោមសមត្ថកិច្ចរបស់គាត់គឺមានន័យថាគាត់ចាត់ឲ្យធ្វើការស៊ើបអង្កេតបឋមឬក៏គាត់សម្របសម្រួលដឹកនាំនៅក្នុងការស៊ើបអង្កេតជាក់ស្ដែងដោយបានជម្រាបជូនពីវគ្គមុនចឹងគឺថាកិច្ចការទាំងអស់ត្រូវស្ថិតក្រោមការឃ្លាំមើលនិងដឹកនាំរបស់គាត់ទាំងអស់ហើយនឹងពេលដែលមន្ត្រីនគរបាលយុត្តិធម៌ត្រូវការខាត់ខ្លួនអីផ្សេងគឺថាត្រូវមានការអនុញ្ញាតពីព្រះរាជអាជ្ញាជាដើមបាទហើយទី3គឺគាត់ជាអ្នកអនុវត្តធ្វើការចោទប្រកាន់លើបណ្ដឹងអាជ្ញាដើម្បីឲ្យស្នើសុំឲ្យយុត្តាធិការស៊ើបសួរនិងយុត្តាធិការជំនុំរះអនុវត្តច្បាប់ហើយនឹងពិសេសចុងក្រោយនោះគឺថាគាត់ជាអ្នកអនុវត្តនៅសេចក្តីសម្រេចឬក៏យើងអាចនិយាយថាសាលក្រមព្រហ្មទណ្ឌតែម្ដងនៅពេលដែលមានសាលក្រមព្រហ្មទណ្ឌចូលជាស្ថាពរគឺថាស្ថាប័នអយ្យការនេះជាអ្នកអនុវត្តកិច្ចការនឹងដោយផ្ទាល់ដោយខ្ញុំបានជម្រាបអំបញ្ញមិញថាតើអយ្យការខេត្តក្រុងនិងតុលាការសាលាតូហើយនឹងអយ្យការនៅអមតុលាការកំពូលហ្នឹងវាខុសគ្នាការងារយ៉ាងម៉េចខ្លះគឺថាបើយើងនិយាយពីអយ្យការអមតុលាការក្រុងគឺថាកិច្ចការរបស់គាត់គឺបឋមគេ មុនគេគាត់ធ្វើកិច្ចការនឹងនៅដំណាក់កាលនៃទទួលពាក្យបណ្ដឹងដំបូងគាត់ធ្វើការដឹកនាំព្រះរាជអាជ្ញាដោយផ្ទាល់នៅសំទោសមន្ត្រីនគរបាលយុត្តិធម៌ដោយផ្ទាល់នៅក្នុងការស៊ើបអង្កេតបឋមនឹងជាក់ស្ដែងអីជាដើម។ ឯចំពោះព្រះអគ្គព្រះរាជអាជ្ញាអមសាលាតូយើងអាចនិយាយថាស្ថាប័នអយ្យការអមសាលាតូនោះគឺថាគាត់ឃ្លាំមើលពីលើនឹងទៀត បាទ ឃ្លាំមើលកិច្ចការរបស់អយ្យការអមតុលាការខេត្តក្រុង ហើយនឹងឃ្លាំមើលនឹងលើកិច្ចការរបស់នគរបាលយុត្តិធម៌ផងដែរ ហើយគាត់ក៏ជាអ្នកមានសិទ្ធិនៅក្នុងការដាក់វិន័យទៅលើមន្ត្រីនគរបាលយុត្តិធម៌ដែលបានប្រព្រឹត្តកំហុសនៅក្នុងកិច្ចការហ្នឹង។ ឯតុលាការកំពូលវិញគាត់ជាអ្នកទទួលនឹងចាត់ការនៅលើពាក្យបណ្ដឹងតវ៉ានឹងសេចក្តីសម្រេចរបស់តុលាការដែលគេប្តឹងមិនសុខចិត្តនឹងសេចក្តីសម្រេចរបស់សាលាតូពាក់ព័ន្ធទៅនឹងកិច្ចការព្រហ្មទណ្ឌនឹងតែម្ដង ហើយនឹងមួយទៀតគឺថាគាត់ជាអ្នកស្នើសុំឲ្យអនុវត្តទៅលើការជំនុំជម្រះពាក់ព័ន្ធទៅនឹងការប្តឹងសាររើផងដែរនៅក្នុងរឿងព្រហ្មទណ្ឌនេះ។ គឺជាអ្វីដែលខ្ញុំបានចង់ជម្រាបសង្ខេបអំពីការងាររបស់ស្ថាប័នអយ្យការទាំងមូល។ បាទ សូមអរគុណ។ ការងាររបស់ស្ថាប័នអយ្យការគឺមានភាពល្អិតអន់ គឺត្រួតពិនិត្យបន្តបន្តគ្នា។ ចា អំបញ្ញមិញអាយដាមមានប្រសាសន៍ថាអយ្យការគឺជាអ្នកអនុវត្តបណ្ដឹងអាជ្ញា។ ចា តកតងទៅនឹងអនុវត្តបណ្ដឹងអាជ្ញានេះ ជាដំបូងនេះខ្ញុំសូមអញ្ជើញអាយដាមការិតបញ្យល់ទូទស្សនិកជនឲ្យបានជ្រាបទៅថាតើអ្វីទៅជាបណ្ដឹងអាជ្ញានោះ? ចា បាទ សូមអរគុណដល់លោកស្រីពិធីការនេះដែលបានសួរសំណួរនេះ តែខ្ញុំយល់ឃើញថាសំណួរនេះគឺជាសំណួរដែលមានសារៈសំខាន់នៅក្នុងការរៀបចំសំណុំរឿងក្តីព្រហ្មទណ្ឌនេះតែម្ដង។ ខ្ញុំនៅចាំបានថាកាលពីសអង្គទី1 កាលពីកម្មវិធីមុនដំបូងគេបំផុតនោះ គឺឯកឧត្តមភៅសំភីបានបញ្ជាក់ជូនថានៅក្នុងរឿងព្រហ្មទណ្ឌហ្នឹងគឺបណ្ដឹងគេចែកចេញជាពីរ។ ចា នៅពេលដែលមានបទល្មើសមួយកើតឡើងហ្នឹង ជាទូទៅមិនគ្រប់ករណីទាំងអស់ទេ ប៉ុន្តែជាទូទៅនោះគឺតែងបង្កើតឲ្យមានបណ្ដឹងពីរ។ បណ្ដឹងមួយនោះគេឲ្យឈ្មោះថាជាបណ្ដឹងអាជ្ញា ចា ហើយយើងអាចហៅម្យ៉ាងទៀតថាជាបណ្ដឹងព្រហ្មទណ្ឌ ហើយទី2គឺគេឲ្យឈ្មោះថាជាបណ្ដឹងរដ្ឋប្រវេណី។ ចា បណ្ដឹងដែលកើតចេញពីបទល្មើសព្រហ្មទណ្ឌនេះមានគោលដៅនិងកម្មវត្ថុខុសគ្នា។ បាទ នៅក្នុងបណ្ដឹងព្រហ្មទណ្ឌឬហៅថាបណ្ដឹងអាជ្ញានោះ គឺមានគោលដៅដើម្បីស្វែងរកនៅកំណត់នៅអត្ថិភាពតាមផ្លូវច្បាប់ថាមានបទល្មើសកើតឡើង ហើយគោលដៅចម្បងគោលដៅចុងក្រោយនៃបណ្ដឹងអាជ្ញានោះគឺការឈានទៅដល់ការផ្ដន្ទាទោសជនល្មើស ដើម្បីធានានៅសន្តិភាពសាធារណៈ ការពារនៅសន្តិភាពសាធារណៈ។ ចំណែកឯបណ្ដឹងរដ្ឋប្រវេណីនេះ គឺជាបណ្ដឹងដែលជាទូទៅកើតមកពីភាគីជនរងគ្រោះ តែគាត់ដាក់ពាក្យប្តឹងនេះក្នុងកម្មវត្ថុនិងគោលដៅដើម្បីទទួលបាននៅការជួសជុលសំណងការខូចខាតរបស់គាត់។ ចា អញ្ចឹងតាមរយៈនេះយើងអាចឃើញថាអ្នកដែលចាត់ចែងលើបណ្ដឹងពីរនេះខុសគ្នា។ ចា ទី1គឺអ្នកដែលចាត់ចែងទៅលើបណ្ដឹងនេះ ទី1គឺសំដៅទៅដល់បណ្ដឹងអាជ្ញា គឺក្នុងនេះគឺឯកឧត្តមភៅសុភីទើបតែបញ្ជាក់រួចមិញថាបណ្ដឹងអាជ្ញានេះយោងតាមរដ្ឋធម្មនុញ្ញគឺមានអង្គការមួយដែលទទួលបន្ទុក ដែលជាអង្គការតំណាងឲ្យសង្គមទូទៅទទួលបន្ទុកអំពីបណ្ដឹងអាជ្ញា ដែលយើងឲ្យឈ្មោះថាអយ្យការនេះឯង។ អញ្ចឹងនៅពេលដែលឧទាហរណ៍ថាមានករណីដែលភាគីជនរងគ្រោះនិងភាគីជនល្មើសគាត់និយាយទៅរឿងគ្នា គាត់ថាសុំបង់លុយឲ្យប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងទៅ ហើយថាដើម្បីបញ្ចប់រឿងដករឿងព្រហ្មទណ្ឌ បាទ ការយល់ឃើញនោះគឺខុសទាំងស្រុង។ មិនមែនជាការអនុវត្តនេះវាខុសទាំងស្រុងទេ តាមពិតនៅពេលដែលភាគីគាត់និយាយស្រុះស្រួលគ្នាហើយប៉ះពៅជាសំណងការខូចខាត យើងឃើញហើយថាបណ្ដឹងរដ្ឋវេនីមានគោលដៅដើម្បីទាមទារនៅសំណងការខូចខាត។ អញ្ចឹងនៅពេលដែលភាគីជនល្មើសគាត់ផ្ដល់ជាប្រាក់កាសក្តីនឹងដើម្បីជួសជុលការខូចខាតឲ្យដើម្បីឲ្យដកពាក្យប្តឹងហ្នឹង គឺបានន័យថាគាត់អាចដកបានត្រឹមតែបណ្ដឹងរដ្ឋវេនីទេ ព្រោះមូលហេតុអីបណ្ដឹងអាជ្ញាគឺស្ថិតនៅក្នុងដៃនៃស្ថាប័នមួយដែលតំណាងសង្គមគឺអយ្យការ។ អញ្ចឹងគាត់សម្រុះសម្រួលគ្នាតែក្របខ័ណ្ឌរឿងសំណងទេ ឯបណ្ដឹងអាជ្ញានៅតែបន្តទៀតដាច់ខាតត្រូវតែបន្ត ព្រោះមូលហេតុអីយើងឃើញថាបណ្ដឹងអាជ្ញាមានគោលដៅមួយគឺផ្ដន្ទាទោស ហើយទោសព្រហ្មទណ្ឌគឺដើម្បីការពារសន្តិភាពសង្គម បង្ការដល់ជនដទៃផ្សេងទៀត ធ្វើឲ្យជនដទៃផ្សេងទៀតរអាក្នុងការប្រព្រឹត្តបទល្មើស។ បើករណីនឹងមួយគេសម្រុះសម្រួលសម្រាប់អនុហើយសម្រុះសម្រួលបាន អញ្ចឹងបើសិនជាអង្គការសង្គមមិនចាត់ចែងក្នុងករណីដើម្បីធ្វើការធ្វើប្រតិកម្មផ្ដន្ទាទោសជននោះទេ យើងឃើញថាជននោះក្លាយទៅជាជនមិនរៀងចាលគាត់អាចទៅសម្លាប់ជនដទៃផ្សេងទៀតហើយអ្នកដទៃឃើញអញ្ចឹងក៏គាត់ទៅទៀតបង្កើតឲ្យមានភាពអនាធិបតេយ្យក្នុងសង្គមចឹងហើយបានជាក្រមនីតិវិធីព្រហ្មទណ្ឌយើងក្តីរដ្ឋធម្មនុញ្ញក្តីបានប្រគល់នៅសិទ្ធិអំណាចក្នុងការចាត់ចែងលើបណ្ដឹងអាជ្ញានេះមកឲ្យស្ថាប័នមួយដែលតំណាងឲ្យសង្គមផលប្រយោជន៍ទូទៅគឺស្ថាប័នអយ្យការនេះឯងចាសរុបសេចក្តីមកតាមប្រសាសន៍របស់ឯកឧត្តមច្បាប់នៅតែជាច្បាប់ចាមិនមានការលើកលែងទេចានេះខ្ញុំសូមឯកឧត្តមជួយស្រាយបំភ្លឺអំពីអយ្យការដែលជាអ្នកអនុវត្តបណ្ដឹងអាជ្ញានោះតើមានអ្វីខ្លះហើយបើសិនជាជនរងគ្រោះគាត់មានពាក្យប្តឹងតើអយ្យការគាត់មានចំណាត់ការយ៉ាងម៉េចខ្លះដែរចាបាទដោយអំបញ្ញមិញឯកឧត្តមប៊ុនហ៊ុនបានបញ្ជាក់ជូនហើយថារាល់ពាក្យប្តឹងផ្សេងៗហ្នឹងគឺត្រូវដាក់ជូនទៅអយ្យការចាមានទាំងបណ្ដឹងទាមទារបណ្ដឹងបរិហាផ្សេងៗកន្លែងនេះគឺធ្វើឲ្យអយ្យការក្លាយទៅជាស្ថាប័នមួយយើងអាចនិយាយថាស្ថាប័នកណ្ដាលចុះនៃគ្រប់ព័ត៌មានទាក់ទងបទល្មើសព្រហ្មទណ្ឌគឺត្រូវបញ្ជូនឲ្យគាត់ទាំងអស់ចាហើយក្រោយពេលដែលគាត់ទទួលបានព័ត៌មានហ្នឹងមិនត្រឹមតែចេញពីពាក្យប្តឹងទេឬពាក្យប្តឹងបរិហាសូម្បីតែព័ត៌មានជាពាក្យចចាមអារាមក៏គាត់អាចទទួលបានដែរហើយដើម្បីគាត់ពិនិត្យលើស្ថានភាពហ្នឹងថាគួរធ្វើយ៉ាងដូចម្តេចឬមួយក៏ព័ត៌មានតាមកាសែតទស្សនាវដ្តីផ្សេងៗក៏គាត់អាចទទួលយកបានទាំងអស់អញ្ចឹងនិយាយចំថាព័ត៌មានព្រហ្មទណ្ឌហ្នឹងត្រូវបញ្ជូនទៅឲ្យស្ថាប័ននេះឯងអញ្ចឹងពេលដែលគាត់ទទួលមកតាមសំណួររបស់លោកស្រីពិធីការនេះបានន័យថាតើព្រះរាជអាជ្ញាគាត់ចាត់ការយ៉ាងដូចម្តេចខ្លះទៅលើបណ្ដឹងនោះទីមួយមុននឹងបញ្ជាក់ជូនថាតើព្រះរាជអាជ្ញាគាត់សម្រេចយ៉ាងម៉េចទៅលើពាក្យបណ្ដឹងនោះខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូននៅចំណុចសំខាន់មួយដែលមានចែងក្នុងក្រមនីតិវិធីព្រហ្មទណ្ឌយើងនេះតាមខ្ញុំចាំគឺក្នុងមាត្រា40ដែលចែងបញ្ជាក់ថាមុនពេលគាត់ចាត់ការសម្រេចយ៉ាងណាទៅលើពាក្យប្តឹងមួយនោះអយ្យការគាត់ត្រូវបើកការស៊ើបសួរបាទសំទោសបើកការស៊ើបអង្កេតបឋមឬស្រាវជ្រាវបន្ថែមហេតុអ្វីបានជាក្រមដាក់អញ្ចឹងថាពាក្យប្តឹងមួយជួនកាលវាមិនមានលក្ខណៈគ្រប់គ្រាន់ដើម្បីជាមូលដ្ឋានសម្រាប់គាត់ធ្វើការសម្រេចអញ្ចឹងគេឲ្យគាត់ពិនិត្យទៅលើស្ថានភាពនោះបើសិនជាខ្វះខាតគាត់ត្រូវបង្គាប់ឲ្យមានការស្រាវជ្រាវរកព័ត៌មានបន្ថែមព័ត៌មាននោះនឹងក្លាយទៅជាមូលដ្ឋានសម្រាប់គាត់ពិចារណាទីមួយកំណត់ថាមានបទល្មើសឬមួយក៏អត់ហើយហ្នឹងនឹងប្រើប្រាស់នៅពេលក្រោយទៀតថាតើគាត់ចាត់ការយ៉ាងម៉េចនៅពេលគាត់ប្រមូលគ្រប់ហើយតើអំពើអង្គហេតុគេប្តឹងពាក្យប្តឹងនោះបង្កើតជាបទល្មើសមួយក៏យ៉ាងណាទីពីរក្រោយពេលប្រមូលបានហើយព្រះរាជអាជ្ញាគាត់ត្រូវពិនិត្យសិក្សាជាបឋមទៅលើស្ថានភាពនៃបណ្ដឹងអាជ្ញាតើគាត់អាចអនុវត្តបណ្ដឹងអាជ្ញាបានដែរឬទេក្នុងស្ថានភាពនោះចាអញ្ចឹងក្នុងនេះហេតុដល់បានអាពុនហ៊ុនបានបញ្ជាក់ជូនហើយថាពេលខ្លះឃើញជាបទល្មើសព្រហ្មទណ្ឌហើយត្រូវមើលទៀតថាតើអាចចោទប្រកាន់បានអត់គឺអាស្រ័យទៅលើស្ថានភាពនៃបណ្ដឹងអាជ្ញានោះឯងអញ្ចឹងឯកឧត្តមហ៊ុនបានបញ្ជាក់ជូនថាវាមានចំណុចមួយនោះគឺតាក់ទងជាមួយនឹងអាជ្ញាយុកានៃបទល្មើសចាហើយអាជ្ញាយុកាបទល្មើសនេះក៏មានចែងក្នុងមាត្រា10និងមាត្រា11នៃក្រមនីតិវិធីព្រហ្មទណ្ឌយើងដែលបានកំណត់ថាទោះបីជារឿងនោះរឿងព្រហ្មទណ្ឌប៉ុន្តែគេទុករយៈពេលមួយសម្រាប់ធ្វើបណ្ដឹងអាជ្ញាធ្វើបណ្ដឹងអាជ្ញាមានន័យថាម៉េចគឺចោទប្រកាន់អញ្ចឹងគាត់អាចចោទប្រកាន់តាមរយៈមាត្រា10នៃក្រមនីតិវិធីព្រហ្មទណ្ឌនៅក្នុងរឿងព្រហ្មទណ្ឌទាក់ទងបទឧក្រិដ្ឋអាជ្ញាការមានរយៈពេល15ឆ្នាំបាទអញ្ចឹងក្នុងមាត្រា10គឺចែងច្បាស់ណាស់បាទគឺចែងថាលើកលែងតែបទបញ្ញត្តិនៃមាត្រា9បាទនៃក្រមនេះចេញធរវិធាននៃអាជ្ញាការនៃបណ្ដឹងអាជ្ញាមានដូចតទៅទី1 15ឆ្នាំសម្រាប់ចំពោះបទឧក្រិដ្ឋ5ឆ្នាំចំពោះបទមជ្ឈិម1ឆ្នាំចំពោះបទលហុអញ្ចឹងបានន័យថាបទឧក្រិដ្ឋសម្រាប់គេណាម្នាក់សម្រាប់ជនណាម្នាក់គឺជាបទឧក្រិដ្ឋអាចចោទប្រកាន់បានលុះត្រាតែពិនិត្យថាតើរយៈពេលចាប់ពីការប្រព្រឹត្តរហូតដល់ពេលចោទប្រកាន់ហ្នឹងមានរយៈពេលប្រមាណបើសិនជាហួសហើយ20ឆ្នាំ30ឆ្នាំហើយគឺលែងអាចចោទប្រកាន់បានហើយគេថាបណ្ដឹងអាជ្ញារលត់ដោយការផុតអាជ្ញាយុកាលហើយក្នុងក្រមយើងនេះមានចែងចំណុចផ្សេងទៀតដែលតាក់ទងជាមួយនឹងបញ្ហានេះតាក់ទងការរំលត់នៃបណ្ដឹងអាជ្ញានេះដូចជាតាក់ទងមរណភាពនៃជនល្មើសបើសិនជាកំពុងតែចោទប្រកាន់ស្រាប់តែជនល្មើសគាត់ទទួលមរណភាពជនល្មើសបណ្ដាលឲ្យបណ្ដឹងអាជ្ញារលត់អញ្ចឹងត្រូវបញ្ឈប់ការចោទប្រកាន់ហើយបញ្ឈប់នីតិវិធីត្រឹមនោះមួយទៀតគឺតាក់ទងការផុតអាជ្ញាយុកាលដែលបានលើកជូនមិញទី3គឺតាក់ទងការលើកលែងទោសជាទូទៅបាននេះមានច្បាប់មួយកំណត់លើកលែងទោសជាទូទៅទី4តាក់ទងនិរាករណ៍នៃច្បាប់ព្រហ្មទណ្ឌបាននេះលុបចោលបទល្មើសហើយនឹងទី5គឺអាជ្ញាអស់ជំនុំបាទ អញ្ចឹងខ្ញុំសូមបញ្ជាក់ជូនអំពីស្ថានភាពនៃបណ្ដឹងអាជ្ញាត្រឹមប៉ុណ្ណេះសិន ហើយបន្តទៀតគឺខ្ញុំសូមបញ្ជាក់ជូនទៅនឹងសំណួររបស់លោកស្រីវិធីការនេះ ដែលបានសួរថា តើចំណាត់ការក៏ត្រូវធ្វើយ៉ាងដូចម្តេចពេលទទួលបានបណ្ដឹង? អញ្ចឹងក្នុងក្រមយើងងាយទេ យើងបើកក្នុងក្រមនីតិវិធីព្រហ្មទណ្ឌ នៅក្នុងបាទមាត្រា40 បានបញ្ជាក់ជូនដែរ នៅពេលទទួលពាក្យប្តឹង គឺគាត់ត្រូវពិនិត្យលើស្ថានភាពនោះហើយអស់ហើយ គឺការសម្រេចរបស់គាត់ងាយទេ។ ទី1 ការគាត់គួរចោទប្រកាន់ឬមិនចោទប្រកាន់។ បើសិនជាស្ថានភាពបង្ហេតុតម្រូវឲ្យគាត់មិនចោទប្រកាន់ គាត់សម្រេចតាមផ្លូវមួយនីតិវិធី គេឈ្មោះថាការតម្កល់រឿងទុកឥតចាត់ការ។ ចា៎ ប៉ុន្តែបើសិនជាគាត់សម្រេចថាត្រូវធ្វើការចោទប្រកាន់ អញ្ចឹងគាត់សម្រេចធ្វើការចោទប្រកាន់។ ចា តែទាំងពីរនេះខុសគ្នាមិនចា? បាទ តម្កល់ទុករឿងមិនចាត់ការ ខ្ញុំសូមបញ្ជាក់ជូនថា ការតម្កល់រឿងទុកចាត់ការ គឺខ្ញុំបញ្ជាក់ជូនជាភាសាសាមញ្ញ បានន័យថាគាត់ជ្រើសរើសយកផ្លូវមួយ គឺផ្លូវមិនចោទប្រកាន់។ អញ្ចឹងកាលណាគាត់មិនចោទប្រកាន់ គឺគាត់សម្រេចតម្កល់រឿងទុកអត់ចាត់ការ។ ឯលក្ខខណ្ឌនិងនីតិវិធីមានដូចខាងក្រោម។ ទី1 គាត់ពិនិត្យថា តើស្ថានភាពណាខ្លះដែលគាត់ត្រូវធ្វើការតម្កល់រឿងទុកអត់ចាត់ការ ហើយពេលណាខ្លះគាត់គួរធ្វើការតម្កល់រឿងទុកចាត់ការ។ អញ្ចឹងក្រមយើងបានផ្ដល់បញ្ជាក់ជូនឲ្យថា ព្រះញ្ញាគាត់ថ្លឹងថ្លែងលើចំណាត់ការរបស់គាត់។ ចា៎ នៅក្នុងការថ្លឹងថ្លែងនេះ យើងឃើញថាមានហេតុផលមួយចំនួននោះ ព្រះញ្ញាគាត់សម្រេចតម្កល់រឿងទុកចាត់ការ។ ខ្ញុំសូមលើកករណីមួយដែលអាយដាមប៊ុនហ៊ុនបានបញ្ជាក់ពីខាងដើម នៅពេលដែលទទួលបានពាក្យប្តឹងនោះ យើងឃើញថានៅក្នុងពាក្យប្តឹងរបស់គាត់ បើសិនជាអង្គហេតុនៃរឿង ក្រោយពេលដែលគាត់ធ្វើការស៊ើបអង្កេតបឋម បង្គាប់ឲ្យធ្វើការស្រាវជ្រាវបន្ថែមហើយ គាត់យល់ឃើញថាអង្គហេតុនៃរឿងនោះមិនបង្កើតបានជាបទល្មើសព្រហ្មទណ្ឌទេ ចា៎ បាទ ជាប្រភេទរឿងរដ្ឋប្រវេណី វិវាទពាណិជ្ជកម្មជាដើម ឬវិវាទការងារជាដើម។ អញ្ចឹងក្នុងករណីហ្នឹង គាត់អត់អាចចោទប្រកាន់បានទេ ព្រោះគាត់ចោទប្រកាន់ពីបណ្ដឹងអាជ្ញាព្រហ្មទណ្ឌនៅពេលមានបទល្មើស។ អញ្ចឹងបើរឿងនោះមិនមែនជារឿងព្រហ្មទណ្ឌ គាត់មិនអាចចោទប្រកាន់។ អញ្ចឹងករណីគាត់សម្រេចតម្កល់រឿងទុកអធិការ។ អញ្ចឹងចំណុចហេតុផលទី1 អង្គហេតុនៃរឿងមិនបង្កើតបានជាបទល្មើសព្រហ្មទណ្ឌ។ ចំណុចទី2 នៅក្នុងករណីដែលអាយដាមប៊ុនហ៊ុនក៏បានបញ្ជាក់ជូន គឺតកតងករណីដែលបណ្ដឹងអាជ្ញារលត់។ ក្នុងករណីនេះ ក្នុងក្រមនីតិវិធីព្រហ្មទណ្ឌយើងបានចែងហើយ នៅពេលដែលបណ្ដឹងអាជ្ញារលត់ មាត្រា7នោះ គឺការចោទប្រកាន់ត្រូវប្រឈប់។ បាទ អញ្ចឹងគាត់នៅពេលដែលឃើញថាមានហេតុផលមូលហេតុនៃការរំលត់បណ្ដឹងអាជ្ញា គឺគាត់អាចសម្រេចធ្វើការតម្កល់នឹងទូចាត់ការ។ ប៉ុន្តែហេតុផលមួយទៀតដែលជាហេតុផលថ្មីថ្មីស្រឡាងនោះ គឺតកតងជាមួយនឹងការតម្កល់រឿងទូចាត់ការ ប៉ុន្តែតកតងបទល្មើសព្រហ្មទណ្ឌ ដែលកន្លែងនេះគេឲ្យឈ្មោះថាគោលការណ៍កាលានុវត្តភាពនៃការចោទប្រកាន់ឬនៃបណ្ដឹងអាជ្ញា។ មានរឿងមួយចំនួនបង្កើតជាបទល្មើសព្រហ្មទណ្ឌ ប៉ុន្តែគាត់អាចមិនចោទប្រកាន់ ដោយយោងតាមកលៈទេសៈនៃការប្រព្រឹត្តបទល្មើសជាដើម។ ឧទាហរណ៍ដូចជាបទល្មើសហ្នឹងគឺជាប្រភេទបទល្មើសតូចតាច បាទ លួចស្វាយមួយ ហើយស្វាយហ្នឹងក្តប់ស្វាយទៀត ឧទាហរណ៍ បាទ លួចបិចមួយដើម ហើយបិចហ្នឹងគឺបិចដែលចិត្តអស់ទឹកទៀត ឧទាហរណ៍។ អញ្ចឹងស្ថានភាពហ្នឹងគឺបទល្មើសចោរកម្ម ជាប្រភេទបទល្មើសមជ្ឈិម ហើយអាចផ្ដន្ទាទោសរហូតដល់5ឆ្នាំ។ ប៉ុន្តែគាត់យល់ឃើញថា តើករណីហ្នឹងគួរធ្វើការចោទប្រកាន់ទេ? បើសិនជាក្នុងនោះជនរងគ្រោះគាត់មិនតាំងអើពើចំពោះអំពើដែលគេលួចក្របស្វាយគាត់ផង តើសង្គមគួរអន្តរាគមន៍ផ្ដន្ទាទោសទេ? អញ្ចឹងកន្លែងនេះគឺព្រះញ្ញាចូលអន្តរាគមន៍ក្នុងនាមជាអ្នកសម្របសម្រួលគ្រប់គ្រងលើស្ថានភាពនៃសណ្ដាប់ធ្នាប់សាធារណៈ ហើយគាត់អាចសម្រេចតម្កល់រឿងនោះទុកអធិការ។ ហើយដូចខ្ញុំបញ្ជាក់ជូន គឺអាស្រ័យទៅតាមកលៈទេសៈ ដូចជាជនល្មើសប្រព្រឹត្តលើកទី1 បទល្មើសតូចតាច ជនរងគ្រោះមិនធ្វើការទៀមទាអីនេះទេ បាទ ហើយជនល្មើសក៏គាត់បានជួសជុលមួយចំនួនអីចឹងទៅ បាទ អញ្ចឹងគាត់អាចសម្រេចតម្កល់រឿងអធិការ។ ជំរើសទី2 គឺជំរើសចោទប្រកាន់។ នៅពេលដែលគាត់យល់ឃើញថាត្រូវចោទប្រកាន់ បានន័យថាស្ថានភាពដែលមានបទល្មើសព្រហ្មទណ្ឌ គាត់មានវិធី3យ៉ាងដើម្បីធ្វើការចោទប្រកាន់។ ទី1 គឺគាត់អាចសម្រេចធ្វើការចោទប្រកាន់នៅក្នុងស្ថានភាពលក្ខខណ្ឌដែលយើងអាចពិភាក្សាគ្នាតទៅទៀត។ ទី1 គឺក្នុងស្ថានភាពនៃការបញ្ជូនរឿងទៅជំរះផ្ទាល់ ហើយនៃការកោះហៅបញ្ជូនទៅជំរះផ្ទាល់។ ទី2 គឺការបង្ហាញខ្លួនភ្លាម ហើយទី3 គឺការបើកការស៊ើបសួរ។ ហើយនៅចំណុចនេះ យើងនឹងមានឱកាសដើម្បីពិភាក្សានេះបន្ថែមទៀត។ ខ្ញុំមានចម្ងល់ទៅលើចំណុច3នេះដែរ។ នេះខ្ញុំសូមជម្រាបសួរអាយដាមភៅសំភីវិញម្ដង សូមអញ្ជើញអាយដាមបកស្រាយជូននៅវិធីទី1 គឺស្ដីដែលអាយដាមមានប្រសាសន៍អំបញ្ញមិញ។ វិធីទី1នោះគឺការបញ្ជូនខ្លួនទៅជំរះផ្ទាល់ ចា តើមានអ្វីខ្លះទៅនៅក្នុងការបញ្ជូន? បាទ សូមថ្លែងអំណរគុណ បាទ លោកស្រីពិធីការនី។ មុននឹងចាប់ផ្ដើមឆ្លើយនឹងសំណួរស្ដីពីនីតិវិធីនៃការបញ្ជូនខ្លួនបាទទៅជំនុំជម្រះផ្ទាល់នេះ ខ្ញុំបាទសូមបញ្ជាក់បន្ថែមក្នុងករណីលើកលែងមួយចំនួននៃគេហៅថាការរលត់បណ្ដឹងអាជ្ញា។ បើនេះថាបណ្ដឹងអាជ្ញាអាចរលត់ដោយសារការសម្របសម្រួល គឺក៏ដោយការ ដកពាក្យប្តឹងរបស់ជនរងគ្រោះមានករណីមួយចំនួនក្នុងករណីដែលច្បាប់ចែងដោយជាក់លាក់ហើយក្រមនីតិវិធីព្រហ្មទណ្ឌយើងក៏បានកំណត់នៅក្នុងមាត្រា8ដែរករណីមួយចំនួនច្រើននៃបទល្មើសពាក់ព័ន្ធនឹងគេថាតាក់ទងនឹងកិត្តិយសសេចក្តីថ្លៃថ្នូររបស់មនុស្សដូចជាករណីបទគេហៅថាជេរប្រមាថឬក៏បរិហាគេបើសិនជាជនរងគ្រោះគេមិនប្តឹងទេគឺព្រះញ្ញាមិនអាចធ្វើការចោទប្រកាន់បានទេឬក៏ប្តឹងហើយគេដកពាក្យវិញក៏បណ្ដឹងអាជ្ញាត្រលុតហើយមានករណីមួយចំនួនច្បាប់ថ្មីយើងទើបនឹងចេញគឺច្បាប់ស្តីពីឯកពន្ធភាពគឺក្នុងករណីផិតក្បត់បើសិនជាសហព័ន្ធណាមួយគាត់ដំបូងគាត់ប្តឹងខាងប្តីគាត់ឧទាហរណ៍ថាប្រពន្ធគាត់ប្តឹងប្តីគាត់ទៅព្រះញ្ញាពេលព្រះញ្ញាចាប់ដើមធ្វើការចោទប្រកាន់ប៉ុន្តែគាត់នឹកឃើញថាមិនគួរចោទប្រកាន់គាត់សុំឲ្យព្រះញ្ញាគាត់សុំដកពាក្យបណ្ដឹងគឺបណ្ដឹងអាជ្ញាត្រូវរលត់នេះជាករណីគេហៅថាលុះត្រាតែច្បាប់បានចែងដោយជាក់លាក់ទើបថាបណ្ដឹងអាជ្ញាអាចរលត់ដោយសារការសម្របសម្រួលឬក៏ដោយការដកពាក្យបណ្ដឹងរបស់ជនរងគ្រោះតាក់ទងនឹងនីតិវិធីនៃការគេហៅថាការបញ្ជូនខ្លួនទៅជំនុំរះផ្ទាល់តាមរយៈដីកាកោះហៅបាទជំនុំរះផ្ទាល់នេះគឺជានីតិវិធីមួយដែលយើងបានកំណត់ដោយឯកឧត្តមការិទ្ធបានលើកឡើងមិញមិញគឺជាជំរើសនៃការចោទប្រកាន់របស់ព្រះរាជអាជ្ញាគឺដីកាកោះហៅទៅជំនុំរះផ្ទាល់នេះគឺជាបញ្ជាឲ្យជនជាប់ចោទចូលទៅបង្ហាញខ្លួននៅមុខតុលាការជាន់ដំបូងគឺនីតិវិធីនេះត្រូវបានកំណត់នៅក្នុងមាត្រា46នៃក្រមនីតិវិធីព្រហ្មទណ្ឌរបស់យើងហើយដីកាកោះហៅនេះគឺមានព័ត៌មានមួយចំនួនដែលគេថាចាំបាច់ត្រូវតែមានចុះនិទេសដោយព្រះញ្ញាទីហោដូចជាអត្តសញ្ញាណនៃជនជាប់ចោទសេចក្តីសង្ខេបនៃអង្គហេតុតើគេចោទប្រកាន់ពីបទអ្វីសង្ខេបអង្គហេតុឈ្មោះនៃបទល្មើសហើយនឹងពីមាត្រាច្បាប់ដែលបង្ក្រាបនិងបញ្ជាក់អំពីបទល្មើសនេះហើយខ្ញុំបាទក្នុងក្របខ័ណ្ឌនៃក្រសួងយុត្តិធម៌គណៈកម្មការរៀបចំរូបមន្តអនុវត្តរបស់ក្រសួងយុត្តិធម៌យើងហ្នឹងគឺយើងបានរៀបចំនេះគឺជាទម្រង់នៃដីកាកោះហៅបញ្ជូនទៅជំនុំរះផ្ទាល់បាទដែលមាននៅក្នុងហៅថាមានអត្តសញ្ញាណរបស់ជនល្មើសមាននាមតកូលនាមខ្លួនថ្ងៃខែឆ្នាំកំណើតបន្ទាប់មកមានត្រូវអ្នកឯងចូលចោទប្រកាន់សង្ខេបនៃអង្គហេតុឈ្មោះនៃបទល្មើសចែងនៅក្នុងមាត្រាណាហើយក្រៅពីនោះត្រូវកំណត់គេហៅថាបញ្ជាក់ពីតុលាការទីកន្លែងនៃតុលាការនិងកាលបរិច្ឆេទនិងម៉ោងដែលត្រូវសវនាការបាទហើយនៃការនេះក៏ត្រូវបញ្ជាក់ផងដែរពីថាជនជាប់ចោទមានសិទ្ធិគេហៅថាមានមេធាវីអមបាទរកមេធាវីអមដូច្នេះក្នុងក្របខ័ណ្ឌនៃការអនុវត្តនីតិវិធីនេះគឺជាបទល្មើសជាគោលការណ៍នៅក្នុងមាត្រា49នៃក្រមនីតិវិធីព្រហ្មទណ្ឌយើងគឺបទលហុគឺព្រះរាជអាជ្ញាត្រូវតែធ្វើនីតិវិធីនេះបាទកោះហៅទៅជំនុំរះផ្ទាល់តាមមាត្រា49ហើយក្រៅពីហ្នឹងបទមជ្ឈិមក៏អាចធ្វើបានដែរក្នុងករណីដែលមានភស្តុតាងបាទហើយក្នុងក្របខ័ណ្ឌនៃការគេថាបញ្ជូនដំណឹងដីកានេះគឺក្រមនីតិវិធីព្រហ្មទណ្ឌយើងបានកំណត់ពីបែបបទមួយចំនួនដែលត្រូវអនុវត្តដើម្បីថាដីកានេះឲ្យមាននិយត្តភាពឧទាហរណ៍គឺយើងបានកំណត់នៅក្នុងមាត្រា456ដល់464ដែលនៅក្នុងកំណត់នេះគឺបានន័យថាបញ្ជាក់ពីព័ត៌មានដែលខ្ញុំបានលើកមិញនៅក្នុងទម្រង់ដីកានេះហើយបន្ទាប់មកគឺរយៈពេលដែលត្រូវកោះហៅហ្នឹងគេបានកំណត់ថាបើសិនជាជនជាប់ចោទនឹងនៅក្នុងដែនដីនៃសមត្ថកិច្ចដែលតុលាការដែលត្រូវសម្រេចក្តីគឺសម្រាប់15ថ្ងៃបើជនជាប់ចោទនៅខេត្តផ្សេងគឺ20ថ្ងៃបើជនជាប់ចោទនៅរដ្ឋជាប់ទល់ដែនជាមួយប្រទេសកម្ពុជាយើងគឺ2ខែហើយបើសិនជាជនជាប់ចោទរស់នៅទីកន្លែងដែលផ្សេងទៀតគឺ3ខែនេះជារយៈពេលដែលត្រូវគោរពហើយជាគោលការណ៍ការប្រគល់ដីកានេះគឺព្រះញ្ញាក្នុងក្របខ័ណ្ឌនៃនីតិវិធីថ្មីនេះគឺជាតួអង្គចម្បងគេដែលជាអ្នកធានានៅការប្រគល់ជូនដីកាគឺហើយប៉ុន្តែការប្រគល់ដីកានេះក៏អាចធ្វើឡើងគេហៅថាដោយអាជ្ញាសាលាឬក៏ដោយគេហៅថាក្រឡាបញ្ជីដោយអង្គភាពនគរបាលបាទយុត្តិធម៌ឬក៏កងរាជអាវុធហត្ថឬក៏ក្នុងករណីដែលគេហៅថាជនជាប់ចោទអាវុធមានពីទីលំនៅហើយឬក៏នៅក្នុងផ្ទះរបស់ជនជាប់ចោទនឹងពុំមានជនមនុស្សដែលគ្រួសារដែលមានវត្តមាននឹងគាត់ទទួលព្រមទទួលដីកាកោះហៅនេះឲ្យចូលខ្លួនដើម្បីជំនុំរះនេះទេគឺការបញ្ជូនប្រគល់ដីកានេះគឺអាចប្រគល់ទៅដល់គេថាមេឃុំចៅសង្កាត់បានបាទនេះជានីតិវិធីសំខាន់ដែលយើងត្រូវគោរពក្នុងក្របខ័ណ្ឌនៃគេហៅថានីតិវិធីនៃការកោះហៅបញ្ជូនជំនុំរះផ្ទាល់បាទថានីតិវិធីនៃការកោះហៅគឺមានទុករយៈពេលដែរបាទគឺរយៈពេលនៃការចេញដីកាកោះនិងរយៈពេលដែលទៅសវនាការ បាទ ចា សូមថ្លែងអំណរគុណ។ ហើយតកតងទៅនឹងការបង្ហាញខ្លួនភ្លាម នឹងខ្ញុំសូមជ័យអាដាមប៊ុនហុន ចា មានប្រសាសន៍ តើមាននីតិវិធីបែបណា ហើយនឹងមានលក្ខខណ្ឌយ៉ាងដូចម្តេចខ្លះ? ចា បាទ សូមអរគុណនៅសំណួរសំខាន់នេះ។ ដោយអាដាមភៅសំភីបានបញ្ជាក់បាញ់មិញដែរ តកតងទៅនីតិវិធីដ៏រហ័ស ដែលគាត់បានបញ្ជាក់អំពីនីតិវិធីនៅក្នុងការបញ្ជូនទៅជំនុំរះផ្ទាល់ ហើយនីតិវិធីដ៏រហ័សមួយទៀត គឺនីតិវិធីក្នុងការបង្ហាញខ្លួនភ្លាម។ ការបង្ហាញខ្លួនភ្លាម និងនីតិវិធីក្នុងការបញ្ជូនទៅជំនុំរះផ្ទាល់នេះ ជានីតិវិធីដ៏រហ័សមួយ សម្រាប់ធ្វើយ៉ាងណាឲ្យវាបានចំណេញពេលវេលា និងជាពិសេសទៅទៀត គឺការពារផលប្រយោជន៍ កុំឲ្យបាត់បង់ផលប្រយោជន៍របស់ភាគី ទាំងភាគីរងគ្រោះ ទាំងភាគីខាងជនល្មើស។ បាទ គឺថាគោលដៅច្បាប់ ពេលណាដែលវាមានលក្ខណៈគ្រប់គ្រាន់អាចធ្វើទៅបានហើយ គឺច្បាប់នឹងអនុញ្ញាតឲ្យធ្វើនីតិវិធីដ៏រហ័សនេះ ដែលខ្ញុំបាទបញ្ជាក់ជូនយ៉ាងលម្អិតនៅក្នុងអំពីការបង្ហាញខ្លួនភ្លាមនេះ។ នៅក្នុងនីតិវិធីបង្ហាញខ្លួនភ្លាមនេះ គឺមានចែងពីរមាត្រានៅក្នុងក្រមនីតិវិធីនេះ គឺមាត្រា 47 និងមាត្រា 48។ មាត្រា 47 គឺនិយាយអំពីលក្ខខណ្ឌ ថាលក្ខខណ្ឌណាខ្លះដែលអាចធ្វើការនីតិវិធីបង្ហាញខ្លួនភ្លាមនេះ។ គឺមាត្រា 47 បានអាចអនុញ្ញាតឲ្យព្រះរាជញាបង្គាប់ឲ្យជនជាប់ចោតចូលបង្ហាញខ្លួនភ្លាមនៅមុខសាលាដំបង បើសិនជាបំពេញលក្ខខណ្ឌសំខាន់សំខាន់មាន 4 គឺថាទី 1 ប្រភេទបទល្មើសដែលជនជាប់ចោតនឹងបានប្រព្រឹត្ត គឺជាប្រភេទបទល្មើសជាក់ស្ដែង ដូចមានចែងនៅក្នុងមាត្រា 86 និងមាត្រា 88 ដែលគាត់បានប្រព្រឹត្តបទល្មើសជាក់ស្ដែងណាខ្លះដែលធ្វើមកហើយ។ ប៉ុន្តែគ្រាន់តែថាខ្ញុំចង់បញ្ជាក់ដែរថា បទល្មើសជាក់ស្ដែងនៅក្នុងនេះ ច្រើនតែជាប្រភេទបទល្មើសជាក់ស្ដែងមជ្ឈិមទេ មិនមែនជាបទឧក្រិដ្ឋទេ ព្រោះនៅក្នុងលក្ខខណ្ឌបន្តបន្ទាប់ទៀត បានចែងអំពីរយៈពេលដែលត្រូវផ្ដន្ទាទោស គឺថាបទល្មើសនេះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារយ៉ាងតិច 1 ឆ្នាំ និងយ៉ាងច្រើន 5 ឆ្នាំ។ យ៉ាងតិច 1 ឆ្នាំ យ៉ាងច្រើន 5 ឆ្នាំនេះ ខ្ញុំសូមបញ្ជាក់ថា គឺជាការកំណត់អតិបរណាអតិបរមានៃកម្រិតទោសដែលត្រូវដាក់នៅក្នុងបទល្មើសនីមួយនីមួយដែលគាត់បានប្រព្រឹត្ត។ ឧទាហរណ៍ថា គាត់ប្រព្រឹត្តបទល្មើសមួយដែលមានកំណត់អំពីទោសរបស់គាត់រយៈពេល 6 ខែទៅ 1 ឆ្នាំ បាទ អាហ្នឹងគឺថាគេអាចធ្វើនីតិវិធីនេះបានហើយ ព្រោះមាន 1 ឆ្នាំមកចូលនៅក្នុងលក្ខខណ្ឌទី 2 នេះហើយ។ ហើយទី 2 គឺថាទី 3 បាទ គឺថាជនជាប់ចោតនឹងជានីតិជន មិនអាចជាអនីតិជនទៅធ្វើនៅអំពើហ្នឹង យើងយកនីតិវិធីនេះមកធ្វើបានទេ? អត់បានទេ។ ហើយនឹងចំណុចមួយទៀត រឿងក្តីមានលក្ខណៈគ្រប់គ្រាន់ដែលអាចយកមកជំនុំជម្រះបាន មានន័យថាមានភស្តុតាងគ្រប់គ្រាន់ដើម្បីអាចដំណើរការជំនុំជម្រះបាន។ បើគាត់មិនមានភស្តុតាងគ្រប់គ្រាន់ទេ អត់អាចធ្វើនីតិវិធីនេះបានទេ។ អញ្ចឹងលក្ខខណ្ឌ 4 សំខាន់អំបញ្ញមិញនេះ គឺថាត្រូវគោរពដាច់ខាត ខ្វះមួយណាក៏មិនអាចយកនីតិវិធីនេះមកធ្វើបានដែរ។ ហើយចង់សួរថា តើគេធ្វើនីតិវិធីបែបណាខ្លះនៅពេលដែលចូលលក្ខខណ្ឌទាំង 4 នេះ? គឺមាត្រា 48 បានបញ្ជាក់ច្បាស់ថា ទី 1 គឺត្រូវពិនិត្យអត្តសញ្ញាណរបស់បុគ្គលដែលត្រូវបញ្ជូនខ្លួននេះ គឺថាពិនិត្យមើលថាគ្រប់ជាបុគ្គលនឹងមែនអត់? ទី 2 គឺឲ្យដំណឹងដល់ជននោះអំពីរឿងរ៉ាវដែលគាត់បានប្រព្រឹត្ត ហើយនឹងពីឈ្មោះបទល្មើសដែលគាត់ត្រូវគេចោទប្រកាន់ បាទ គាត់ប្រព្រឹត្តស្អីខ្លះ បាទ រឿងហេតុដែលកើតឡើង ហើយនឹងបញ្ជាក់ថាគេចោទគាត់ពីបទអី។ និងទី 3 គឺថាសួរយកចម្លើយ បាទ ទទួលយកចម្លើយរបស់គាត់ បើសិនជាគាត់ចង់និយាយ។ ជួនកាលបើគាត់មិននិយាយទេក៏ហើយទៅ បើគាត់និយាយ គឺថាយើងយកចម្លើយអស់សិន។ ហើយនឹងមួយទៀត ធ្វើកំណត់ហេតុ បាទ បង្កប់ឲ្យបង្ហាញខ្លួនភ្លាម។ បាទ ខ្ញុំសូមបញ្ជាក់ថា នីតិវិធីក្នុងការបង្ហាញខ្លួនភ្លាមនេះ គេធ្វើតាមរយៈកំណត់ហេតុរបស់ព្រះរាជអាជ្ញា មិនមែនធ្វើតាមរយៈដីកាទេ គឺថាតាមរយៈកំណត់ហេតុដែលតុលាការសាលាដំបង ឬក៏ជាន់ដំបងនេះ គាត់ទទួលពាក្យបណ្ដឹងតាមរយៈកំណត់ហេតុនេះតែម្ដង។ បាទ ហើយនឹងចំណុចបន្តបន្សំពាក់ព័ន្ធទៅនឹងការបញ្ជាក់អំពីសិទ្ធិ បាទ នៅពេលដែលយើងកំណត់ថាត្រូវយកនីតិវិធីនេះហើយ ត្រូវបញ្ជាក់ប្រាប់សិទ្ធិគាត់ ឲ្យសិទ្ធិនៅក្នុងការពឹងពាក់មេធាវី ក្នុងការជ្រើសរើសរមេធាវី បើសិនជាគាត់ថាចង់ជ្រើសរើសដោយខ្លួនឯង ឬជួនកាលគាត់ថាចង់ឲ្យតុលាការជួយចាត់រមេធាវីតាមលក្ខន្តិកៈច្បាប់ លក្ខន្តិកៈមេធាវី អាហ្នឹងក៏បានដែរ។ បាទ ហើយចំណុចមួយទៀត គឺថានៅពេលដែលគាត់បាន បំពេញលក្ខខណ្ឌនឹងហើយគាត់ត្រូវធ្វើពាក្យបណ្ដឹងជូនទៅសាលាដំបងតាមរយៈកំណត់ហេតុដូចខ្ញុំបានជម្រាបបាញ់មិញហ្នឹងគឺជូនទៅសាលាដំបងហ្នឹងដើម្បីឲ្យមានដំណើរការនីតិវិធីហ្នឹងហើយត្រូវបញ្ជូនជននោះទៅមុខសាលាដំបងនៅថ្ងៃនោះតែម្ដងបាទបើសិនជាការបញ្ជូនទៅនឹងវាឧមាថារយៈពេលហ្នឹងត្រូវការចាំបាច់ដើម្បីរក្សាជនល្មើសហ្នឹងឬក៏ជនជាប់ចោទហ្នឹងគឺថាគាត់ត្រូវតែឲ្យកងកម្លាំងបង្ខាំងទុករហូតដល់ជននោះបានបង្ហាញខ្លួននៅចំពោះមុខសាលាដំបងហើយមួយទៀតអំពីបញ្ហាដែលពាក់ព័ន្ធសាលាដំបងបានទទួលនៅពេលសាលាដំបងបានទទួលហើយគាត់ត្រូវផ្ទៀងផ្ទាត់មើលអំពីអត្តសញ្ញាណរបស់ជននោះគាត់ត្រូវពិនិត្យមើលអំពីរបាយការណ៍បាទគាត់ធ្វើរបាយការណ៍មួយពាក់ព័ន្ធទៅនឹងរឿងហេតុហ្នឹងហើយបានគាត់ត្រូវប្រាប់ឲ្យជនជាប់ចោទមានរយៈពេលមួយអាចរៀបចំខ្លួននៅក្នុងការពារខ្លួនគាត់បាទរៀបចំការពារខ្លួនគាត់តែម្ដងនៅពេលខ្លះគឺថាជនជាប់ចោទអាចសុំបាទអាចសុំលើករយៈពេលគឺថាសុំពន្យាឬក៏ជួនកាលគាត់អាចយល់ឃើញថាការស្នើសុំឬក៏គាត់យល់ឃើញខ្លួនឯងថារឿងក្តីនោះมันអាចជំនុំជម្រះភ្លាមនឹងបានគាត់ក៏អាចពន្យាពេលដែរប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើសិនគាត់ពន្យាពេលគាត់ត្រូវសម្រេចថាឃុំខ្លួនជនជាប់ចោទហ្នឹងឬក៏មិនឃុំខ្លួនបើឃុំគាត់ត្រូវចេញសេចក្តីសម្រេចតាមរយៈសាលក្រមដោយមានមូលហេតុច្បាស់លាស់ថាត្រូវឃុំខ្លួនបណ្ដោះអាសន្នឬក៏យ៉ាងណាបើសិនជាការឃុំខ្លួនបណ្ដោះអាសន្នធ្វើដោយលើករយៈពេលយ៉ាងណាក៏ដោយក៏សាលក្រមនៃអង្គសេចក្តីនឹងត្រូវតែប្រកាសក្នុងរយៈពេល2សប្តាហ៍គិតពីថ្ងៃដែលបុគ្គលនោះត្រូវបានបង្ហាញខ្លួនភ្លាមនៅចំពោះមុខតុលាការនិងមួយទៀតបើសិនជារយៈពេល2សប្តាហ៍នេះគ្មានសេចក្តីសម្រេចអីទេការឃុំខ្លួនបណ្ដោះអាសន្ននឹងក៏ត្រូវចប់ដែរមានន័យថាត្រូវបញ្ឈប់ដោយពេញច្បាប់នៅក្នុងច្បាប់នេះគេនិយាយថាបញ្ឈប់ដោយពេញច្បាប់ដែលពាក្យយើងអាចនិយាយថាសាមញ្ញគេថាបញ្ឈប់ដោយស្វ័យប្រវត្តិបាទស្វ័យប្រវត្តិជនដែលសង្ស័យគឺលែងត្រូវលែងគាត់ចេញវិញបាទឲ្យមានសេរីភាពអញ្ចឹងរយៈពេលដែលគេទុកឲ្យគេថាភ្លាមបើកាត់ក្តីថ្ងៃនឹងបានភ្លាមក៏បានដែរបើសិនជាអាចពន្យាពេលលើកពេលអីគឺថាអាចលើកបានតែ2សប្តាហ៍ទេ2សប្តាហ៍ហ្នឹងត្រូវតែមានសាលក្រមសម្រេចសេចក្តីតែបើមិនអញ្ចឹងទេគឺថាគាត់ឃុំខ្លួនគេអត់អាចបន្តទេត្រូវចេញដោះលែងគេដោយពេញច្បាប់ហើយក្នុងករណីមួយទៀតបើសិនជារឿងហ្នឹងមើលទៅវាមិនចូលលក្ខខណ្ឌដូចមានចែងនៅក្នុងមាត្រា47ឬក៏មានលក្ខណៈស្មុគស្មាញនឹងគឺថាតុលាការអាចធ្វើការសម្រេចដោយស្នើសុំឲ្យព្រះរាជអាជ្ញាបើកការស៊ើបសួរវិញបាទគាត់ត្រូវបញ្ជូនមកឲ្យព្រះរាជអាជ្ញាបើកការស៊ើបសួរពេលហ្នឹងគឺថាត្រូវបញ្ជូនតាមនីតិវិធីនៅក្នុងការបើកការស៊ើបសួរទៅមុខចៅក្រមស៊ើបសួរបើមិនអញ្ចឹងទេត្រូវដោះលែងជននឹងឲ្យមានសេរីភាពបាទតទៅនឹងការបើកការស៊ើបសួរក៏ស្ថិតនៅក្នុងនីតិវិធីមួយដែរដែលខ្ញុំសូមចេញអាដាមបកស្រាយបន្តិចនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌនេះបានបញ្ជាក់ជូនហើយថាការបើកការស៊ើបសួរនេះគឺធ្វើតាមរយៈដីកាមួយរបស់ព្រះរាជអាជ្ញាដែលដីកានោះគេឲ្យឈ្មោះថាដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរគឺជាលិខិតនីតិវិធីមួយដែលមានសារៈសំខាន់បំផុតដែលផ្ដល់ឲ្យចៅក្រមស៊ើបសួរមានសមត្ថកិច្ចក្នុងការប្រើប្រាស់នៅរាល់អំណាចទាំងឡាយដែលមានចែងក្នុងក្រមនេះដើម្បីធ្វើការស្រាវជ្រាវស្វែងរកភស្តុតាងហើយនឹងចាត់វិធានការផ្សេងៗទៅលើជនដែលបានប្រព្រឹត្តបទល្មើសនៅក្នុងក្របខ័ណ្ឌនៃការបើកការស៊ើបសួរនេះយើងឃើញមានចែងនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌយើងជាពិសេសគឺក្នុងមាត្រា44និងមាត្រា124ហើយដែលនៅក្នុងមាត្រានេះយើងអាចពិនិត្យឃើញអំពីលក្ខខណ្ឌមួយចំនួនយើងអាចសួរសំណួរដែលខ្លីថាតើពេលណាដែលចៅក្រមស៊ើបសួរសំទោសពេលណាដែលព្រះរាជអាជ្ញាគាត់សម្រេចបើកការស៊ើបសួរតាមរយៈដីកាសន្និដ្ឋានជូនរឿងស៊ើបសួរដែលយើងអាចហៅជាសាមញ្ញដីកានោះថាជាដីកាចោទប្រកាន់បាទផ្ដើមចោទប្រកាន់បាទអញ្ចឹងតើពេលណានៅក្នុងនេះគឺមានបាទមានសមត្ថកម្មដែលតាមរយៈសមត្ថកម្មនោះគឺចៅក្រមស៊ើបសួរគាត់អាចសម្រេចធ្វើការសំទោសព្រះរាជអាជ្ញាគាត់អាចសម្រេចធ្វើការចោទប្រកាន់តាមរយៈការបើកការស៊ើបសួរនោះក្នុងក្រមនីតិវិធីព្រហ្មទណ្ឌបានចែកជាប្រភេទនៃបទល្មើសហើយក្នុងនោះយើងអាចពិនិត្យឃើញថាបើសិនជាបទល្មើសដែលទទួលរងការចោទប្រកាន់ដែលព្រះរាជអាជ្ញាកំពុងកាន់នោះវាជាប្រភេទបទឧក្រិដ្ឋមាត្រា44ក្តីមាត្រា124ក្តីបានកំណត់ជាកាតព្វកិច្ចតែម្ដងថារាល់បទឧក្រិដ្ឋទាំងអស់ដាច់ខាតត្រូវទទួលរងការស៊ើបសួរ មុននឹងបទល្មើសនោះត្រូវបានជំនុំជម្រះដោយតុលាការមានហេតុផលដែលតម្រូវថាដាច់ខាតត្រូវទទួលរងការស៊ើបសួរដែលហេតុថាបទល្មើសឧក្រិដ្ឋជាទូទៅជាប្រភេទបទល្មើសដែលទទួលរងការផ្ដន្ទាទោសធ្ងន់ធ្ងរជាងគេអញ្ចឹងក្រុមយើងបានបញ្ជាក់ជូនអំពីភាពប្រយ័ត្នប្រយែងមួយចំនួនក្នុងការសម្រេចផ្ដន្ទាទោសទៅលើជនដែលបានប្រព្រឹត្តបទឧក្រិដ្ឋដើម្បីកុំឲ្យមានការភ័ន្តច្រឡំអញ្ចឹងចំណុចទី1គឺក្រុមនេះបានបង្កើតថាការស៊ើបសួរក្នុងបទឧក្រិដ្ឋត្រូវតែមានមុនពេលឆ្លងទៅជំនះត្រូវមានព្រោះថាការស៊ើបសួរនោះវាមានសារៈសំខាន់ដើម្បីស្វែងរកនៅគ្រប់ព័ត៌មានទាំងអស់ឲ្យបានគ្រប់ជ្រុងជ្រោយរួមទាំងស្ថានភាពនៃជនល្មើសដែលបានប្រព្រឹត្តបទល្មើសផងដើម្បីអាចឲ្យតុលាការជំនះធ្វើការវិនិច្ឆ័យអញ្ចឹងដោយកម្មវិធីទី1បានបញ្ជាក់ជូនហើយចៅក្រមស៊ើបសួរគាត់មានភារកិច្ចគាត់ស៊ើបសួរដើម្បីស្វែងរកការពិតដែលក្នុងន័យនេះគឺគាត់ស្វែងរកភស្តុតាងទាំងភស្តុតាងដាក់បន្ទុកនិងភស្តុតាងដោះបន្ទុកអញ្ចឹងនីតិវិធីនេះថ្មីត្បិតតែវាគេហៅថាចំណាយរយៈពេលមួយចំនួនក៏ពិតមែនប៉ុន្តែវាទទួលបាននូវភាពច្បាស់លាស់ដើម្បីកុំឲ្យការវិនិច្ឆ័យនោះអាចភ័ន្តច្រឡំមិនត្រឹមតែប៉ុណ្ណោះសូម្បីតែការរៀបចំសមាជិកជំរះក៏មានការប្រែប្រួលដែរតាមក្រមនេះមុនក្រមនេះចូលធរមានការជំនុំជម្រះលើបទឧក្រិដ្ឋមានសមាជិកចៅក្រមតែមួយរូបទេឥឡូវក្រមនេះដើម្បីធានានៅភាពច្បាស់លាស់ហើយយុត្តិធម៌នោះដើម្បីកុំឲ្យការផ្ដន្ទាទោសភ័ន្តច្រឡំបានបន្ថែមសមាជិកជាក្រុមប្រឹក្សាតែម្ដងមានសមាជិកចៅក្រមដល់ទៅ3រូបអញ្ចឹងបានន័យថាជាភាពប្រយ័ត្នប្រយែងមួយដើម្បីកុំឲ្យការផ្ដន្ទាទោសដាក់ពន្ធនាគារធ្ងន់ធ្ងរទៅដល់ជនណាម្នាក់នោះកុំឲ្យវាមានការភ័ន្តច្រឡំអញ្ចឹងទាំងដំណាក់កាលស៊ើបសួរក៏ដូចជាដំណាក់កាលជំរះអញ្ចឹងយើងអាចសួរបន្តទៅទៀតថាតើហេតុអីបាទសំទោសតើលក្ខខណ្ឌណាខ្លះដែលគាត់អាចសម្រេចធ្វើការបើកការស៊ើបសួរបញ្ជូនទៅជាក្រុមស៊ើបសួរអញ្ចឹងមួយគឺបទឧក្រិដ្ឋទី2គឺអាចបើកការស៊ើបសួរបានផងដែរចំពោះបទល្មើសមជ្ឈិមប៉ុន្តែនៅក្នុងស្ថានភាពនេះគឺសម្ដៅទៅដល់ប្រភេទបទល្មើសមជ្ឈិមដែលមានលក្ខណៈស្មុគស្មាញធ្ងន់ធ្ងរដែលក្នុងនោះជាទូទៅសំណុំរឿងមិនទាន់មូលសពគ្រប់ទេដោយអាដាមប៊ុនហ៊ុនបានបញ្ជាក់ជូនអញ្ចឹងលក្ខខណ្ឌមួយនៃមាត្រា47ដែលបញ្ជាក់អំពីការបង្ហាញខ្លួនភ្លាមលក្ខខណ្ឌចុងក្រោយគឺបានន័យថារឿងក្តីមានលក្ខណៈល្មមអាចជំនុំជម្រះបានហើយបើសិនជាចៅក្រមដែលទទួលបន្ទុកធ្វើការជំនុំជម្រះទៅលើករណីនៃការបង្ហាញខ្លួនភ្លាមពិនិត្យឃើញថាមាត្រា47អត់គ្រប់មានន័យថារឿងក្តីនោះវាអត់ទាន់ល្មមគ្រប់គ្រាន់ដើម្បីអាចជំនុំជម្រះបានទេអញ្ចឹងគាត់អាចបង្វិលរឿងនេះឲ្យទៅធ្វើការស៊ើបសួរវិញឲ្យបរិញ្ញាបើកការស៊ើបសួរឃើញអញ្ចឹងនេះគឺជាលក្ខខណ្ឌមួយដែលបញ្ជាក់ថារឿងក្តីមជ្ឈិមដែលទទួលរងការស៊ើបសួរដែលបរិញ្ញាត្រូវគួរត្រូវបើកការស៊ើបសួរនោះគឺសំដៅទៅលើបទល្មើសមជ្ឈិមដែលមានលក្ខណៈស្មុគស្មាញសំណុំរឿងមិនទាន់មានលក្ខណៈមូលសពគ្រប់បានន័យថារឿងហ្នឹងវាអត់មានលក្ខណៈល្មមអាចជំនុំជម្រះបានឧទាហរណ៍ដូចជាករណីដែលជនល្មើសអត់មានខ្លួនណាសំដៅទៅដល់ករណីអាញាត់ជនគេហៅអាញាត់ជនភាសាច្បាប់បានន័យថាគេអត់ស្គាល់អត្តសញ្ញាណជនហ្នឹងទេអញ្ចឹងការចោទប្រកាន់ទៅតុលាការតែម្ដងអត់បានទេទាមទារឲ្យមានការស្រាវជ្រាវទាំងរកភស្តុតាងផ្សេងៗនិងកំណត់មុខសញ្ញាដើម្បីស្វែងរកថាជនណាដែលបានប្រព្រឹត្តបទល្មើសអញ្ចឹងលក្ខខណ្ឌនៃការបើកការស៊ើបសួរគឺយើងឃើញថាមានទាំងបទឧក្រិដ្ឋដែលជាកាតព្វកិច្ចបទមជ្ឈិមគាត់អាចបើកក៏បានមិនបើកក៏បានប៉ុន្តែគាត់តាមបង្ហេតុគាត់គួរតែត្រូវបើកសម្រាប់ស្ថានភាពបទមជ្ឈិមស្មុគស្មាញបទមជ្ឈិមដែលសំណុំរឿងមិនទាន់មូលសពគ្រប់បទមជ្ឈិមដែលក្នុងនោះជនជាប់ចោតជនល្មើសតែម្ដងនោះគាត់អត់ត្រូវបានគេកំណត់អត្តសញ្ញាណទាន់បានច្បាស់លាស់អញ្ចឹងស្ថានភាពនេះគឺតម្រូវថាគួរបើកការស៊ើបសួរបាទឯនីតិវិធីនោះគឺក្នុងនេះគឺបរិញ្ញាគាត់រៀបចំជាលិខិតមួយដែលខ្ញុំបានបញ្ជាក់ជូនគឺដីកាសន្និដ្ឋានជូនរឿងស៊ើបសួរហើយដែលដីកានេះក្រសួងយុត្តិធម៌បានរៀបចំជាគំរូដីការួចហើយបាទហើយគឺតាមរយៈដីកានេះគឺបរិញ្ញាគាត់ស្នើសុំឲ្យចៅក្រមស៊ើបសួរបើកការស៊ើបសួរបាទស្នើសុំឲ្យចៅក្រមស៊ើបសួរគាត់ធ្វើការស្រាវជ្រាវធ្វើការស៊ើបសួរទៅលើសំណុំរឿងណាមួយហើយតាមរយៈដីកានេះផងដែរគឺជាដីកាមួយដែលកំណត់ឲ្យចៅក្រមស៊ើបសួរនោះគាត់មានសមត្ថកិច្ចដើម្បីធ្វើការស៊ើបសួរដីកានេះនិយាយមែនទែនទៅគឺត្រូវគោរពនៅលក្ខខណ្ឌទម្រង់ច្បាស់លាស់ណាស់បើសិនជាមិនគោរពទេគឺដីកានេះអាចទទួលរងនៅមុខភាពបាទនេះគឺដីកាសន្និដ្ឋានជូននៅស៊ើបសួរហើយបញ្ជាក់អញ្ចឹងទៅបាទគឺមានបញ្ជាក់យើងអីចឹងជាតំណាងអយ្យការអំណាចដំបូងអីចឹងទៅក្រោយពីបានពិនិត្យឯកសារខាងលើហើយយល់ឃើញថាមានតម្រុយសន្មត់ថាយ៉ាងម៉េចចឹងទៅអញ្ចឹងគាត់សម្រេចថាបើកការស៊ើបសួរករណីហ្នឹងបាទ ទៅលើអង្គហេតុខាងលើអីចឹងទៅហើយបន្ទាប់មកទៀតគាត់អាចស្នើតាមរយៈនោះគាត់ចង់ឧទាហរណ៍ថាស្នើឲ្យមានការឃុំខ្លួនបណ្ដោះអាសន្នគាត់ស្នើក្នុងដីកាហ្នឹងតែម្ដងហើយដីកាហ្នឹងគឺត្រូវមានចុះការបរិច្ឆេទហើយនឹងត្រូវចុះហត្ថលេខាដោយតំណាងអយ្យការមិនចាំបាច់ថាជាហត្ថលេខារបស់ព្រះអញ្ញាទេគឺហត្ថលេខាតំណាងអយ្យការព្រោះថាព្រះអញ្ញាក្តីព្រះអញ្ញារងក្តីសុទ្ធតែជាអ្នកដែលមាននីតិសម្បទាមានសិទ្ធិគ្រប់គ្រាន់ដើម្បីធ្វើជាតំណាងឲ្យអយ្យការតាមក្រមនីតិវិធីព្រហ្មទណ្ឌជាងនេះប៉ុន្តែផ្ទុយទៅវិញបើសិនជាគាត់ភ្លេចចុះហត្ថលេខាតំណាងអយ្យការដើម្បីបើកការស៊ើបសួរយើងឃើញថាលិខិតដែលគ្មានហត្ថលេខាគឺជាលិខិតដែលមិនមានអានុភាពទេជាលិខិតដែលអាចត្រូវបានគេចាត់ទុកថាជាលិខិតដែលចាត់ទុកថាជាមោឃភាពមោឃៈបានអញ្ចឹងក្នុងករណីនេះចំណាត់ការព្រះញ្ញាគឺត្រូវច្បាស់លាស់ហើយត្រូវមានហត្ថលេខាបើមិនជាអត់អានេះទេគឺអាចមានបញ្ហាទៅដល់ដំណើរការស៊ើបសួរទាំងមូលតែម្ដងព្រោះថាដូចខ្ញុំបានបញ្ជាក់ជូនថាដីកាសន្និដ្ឋានជូនរឿងស៊ើបសួរនេះគឺកំណត់បកគលនៅសិទ្ធិអំណាចទៅឲ្យចៅក្រមស៊ើបសួរហើយតាមក្រមយើងបញ្ជាក់ទៀតចៅក្រមស៊ើបសួរមិនអាចធ្វើកិច្ចស៊ើបសួរណាមួយបានឡើយដរាបណាមិនទទួលបានដីកាសន្និដ្ឋានជូនរឿងស៊ើបសួរនេះចា៎ហើយដីកានេះនឹងចងសមត្ថកិច្ចចៅក្រមស៊ើបសួរឲ្យស៊ើបសួរតែទៅលើចំណុចណាមួយហើយតែក្នុងនេះគឺយើងនឹងមានឱកាសដើម្បីពិភាក្សាតទៅទៀតអញ្ចឹងបើសិនជាដីកាដែលបកគលសមត្ថកិច្ចទៅឲ្យចៅក្រមស៊ើបសួរនេះអត់មានចុះហត្ថលេខាហើយបើសិនជាត្រូវបានសភាស៊ើបសួរប្រកាសថាដីកានេះទុកជាមុខភាពអញ្ចឹងនៅក្នុងក្របខ័ណ្ឌនេះគឺបានន័យថារាល់ការស៊ើបសួរទាំងឡាយរបស់ចៅក្រមស៊ើបសួរដែលបានធ្វើគឺជាការធ្វើដោយគ្មានសមត្ថកិច្ចគឺជាការធ្វើដោយរំលោភទៅលើនីតិវិធីដោយសារគ្មានដីកាដែលបកគលសមត្ថកិច្ចគាត់អញ្ចឹងអាចក្នុងករណីនេះកិច្ចស៊ើបសួររបស់គាត់ត្រូវបានប្រកាសជាមុខភាពនៅពេលដែលមានការប្តឹងឬមួយក៏នេះទៅសភាស៊ើបសួរសភាស៊ើបសួរនឹងប្រកាសអំពីអាចសម្រេចពិនិត្យពិចារណាថាគួរប្រកាសមុខភាពឬមួយយ៉ាងណាហើយប្រកាសក្នុងដែនកំណត់ត្រឹមណាបាទអញ្ចឹងយើងឃើញថាការស៊ើបសួរនេះគឺមានសារៈសំខាន់ដើម្បីរៀបចំសំណុំរឿង ហើយការស៊ើបសួរក៏អាចជាប្រធានបទក្រោយរបស់យើងទៀតចាជំរាបទូទស្សនិកជនចាសូមអរគុណអាដាមចាដែលបានអញ្ជើញចូលរួមបកស្រាយនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះលោកអ្នកនាងទូទស្សនិកជនជាទីគោរពតាមរយៈការបកស្រាយជាបន្តបន្ទាប់របស់អាដាមវាគ្មិនយើងឃើញថាច្បាប់មានការប្រតិក្រាគ្នាប្រៀបដូចជាសំណាញ់ដូចនេះដែលมันអាចធ្វើឲ្យជនល្មើសនោះរួចខ្លួនបានឡើយចាហើយនៅកម្មវិធីលើកក្រោយរបស់យើងគឺយើងនិយាយអំពីការស៊ើបសួរតើស្ថាប័នណាជាអ្នកទទួលបន្ទុកក្នុងការស៊ើបសួរនេះលោកអ្នកនាងនឹងបានជ្រាបនៅក្នុងកម្មវិធីលើកក្រោយរបស់យើងចាសូមកុំភ្លេចរងចាំទស្សនាហើយនៅក្នុងឱកាសនេះដែរយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមគោរពលា។